នេះបងប្អូនកន្លែងនេះបានជួបរិស័យពិសេសមួយបាទសង្ស័យថាកដាលសាច់ឬក៏យ៉ាងម៉េចទេនេះអត់ទាន់ដឹងថាយ៉ាងម៉េចទេនេះខ្នាតបន្តោងល្មមតូចល្មមអត់ទាន់ច្បាស់ថាយ៉ាងម៉េចទេចាំមើលវាយោបន្តិចសិននេះទេសភាពទេសភាពទេសភាពឯទេសភាពខុសគ្នានេះវាទាញងឹតឈឹងមើលមិនឃើញទេវាទាញទេមើលមិនឃើញនេះមើលវាចេះថាដូចក្រោមក្រវ៉ាត់ចឹងនេះវាបែកទាញចឹងទៅមិញស្មានថាក្រោមក្រវ៉ាត់ទៅយើងមើលចេះទៅថាជិះអសែងដោះក្រោមក្រវ៉ាត់ហើយស្មានយើងយល់ថាដោះក្រោមក្រវ៉ាត់បើមិនក្រោមក្រវ៉ាត់ក្តារសាច់អញ្ចឹងវាល្មូលល្មូលហែកទាញធម្មតាអូថ្ងៃនេះចេញមកញាក់ភ្នែកញាក់ភ្នែកទៅត្រើកហ្មងមិនឃើញថាបានជួបរបស់ល្អខ្លាំងហ្នឹងនេះ